ពេលគ្មានជីវ៉ាគ្មានអ្នកណាខ្វល់ពីខ្ញុំពេលខ្ញុំធ្វើអ្វីខុសនាងតែងតែប្រាប់ថាបងអើយបងឈុំទៅណាវាអន់ល្អទេបងខ្ញុំក៏ដឹងហើយថាពេលនេះស្នេហាត្រូវបានចង់ពេលនេះអូនទៅមិនត្រឡប់មករកបងវិញទេព្រមពេលនេះពួកយើងបែកគ្នាមានតែច្រៀងចម្រៀងជូនពំញីឲ្យអូននឹងរੂគេរស់នៅបានសុខសុំតងដែរសន្យាហើយធ្វើមិនបានមិនអាចកាន់ដៃកុលយ៉ាងដែរទៅមុខពេលនឹងជួបទុកយើងត្រូវបែកគ្នាហើយបែកគ្នាលើកនិងគ្មានអ្នកខំឡើយព្រោះយើងម្នាក់ម្នាក់អងអារំហើយចង់ប្រាប់ទៅត្រានត្រើយឲ្យបងសុំទោសផងអាហាហាត្រូវបានចំពេលនេះអូនទៅមិនត្រឡប់មករកបងវិញទេព្រមពេលនេះពួកយើងបែកគ្នាមានតែច្រៀងចម្រៀងជូនពំញីឲ្យអូននឹងរੂគេរស់នៅបានសុខ